លក្ខណៈសម្បត្តិរបស់បុរសទាំង17ប្រភេទដែលនារីគួរជ្រើសរើសជាគូអនាគតបុរសដែលគោរពនិងឲ្យតម្លៃទៅលើមនុស្សស្រីបុរសដែលចេះចែករំលែកចំណេះដឹងបទពិសោធន៍និងផ្ដល់ជំនួយល្អៗដើម្បីជួយដៃគូរបស់ខ្លួនឲ្យមានការរីកចម្រើននិងកែប្រែនៅចំណុចមិនល្អចេញបុរសដែលមានការយកចិត្តទុកដាក់ទៅលើមនុស្សស្រីដែលខ្លួនស្រឡាញ់និងចេះយល់ចិត្តគ្នាទៅវិញទៅមកបុរសដែលស្រឡាញ់នារីណាម្នាក់ក្នុងនាមជាខ្លួនពួកគេផ្ទាល់បុរសដែលអាចធ្វើឲ្យគូស្នេហ៍មានអារម្មណ៍ល្អតាមរយៈការនិយាយកំប្លែងឬសកម្មភាពផ្សេងៗបុរសដែលតែងតែដើរតួជាអ្នកសម្របសម្រួលនៅពេលកើតមានទំនាស់ផ្សេងៗបុរសដែលតែងតែរក្សាភាពស្ងប់ស្ងាត់មិនតបតនឹងនេះនៅពេលដែលអ្នកខឹងហើយសុខចិត្តទៅរកកន្លែងដែលស្ងប់ស្ងាត់ដើម្បីរំងាប់ចិត្តបុរសដែលចេះគោរពនិងយកចិត្តទុកដាក់ចំពោះឪពុកម្ដាយរបស់ពួកគេផ្ទាល់ព្រមទាំងឪពុកម្ដាយរបស់នារីជាគូស្នេហ៍ផងដែរបុរសដែលតែងតែលើកទឹកចិត្តគូស្នេហ៍ឲ្យមានសេចក្តីទុកចិត្តលើខ្លួនឯងបុរសដែលហ៊ានទទួលយកកំហុសដោយការសារភាពត្រង់ត្រង់ហើយហ៊ាននិយាយសុំទោសនិងបដិញ្ញាចិត្តមិនបង្កើតកំហុសដដែលដដែលបុរសដែលហ៊ានប្រាប់អំពីចក្ខុវិស័យនិងផែនការសម្រាប់ថ្ងៃអនាគតរបស់គេទៅកាន់មនុស្សស្រីដែលខ្លួនស្រឡាញ់បុរសដែលមានមុខរបរនិងការងារច្បាស់លាស់ព្រមទាំងអាចគ្រប់គ្រងការចំណាយនិងចំណូលរបស់ខ្លួនបានយ៉ាងល្អបុរសដែលហ៊ានប្រឈមមុខនឹងបញ្ហាចំពោះមុខហើយមិនចោះចាញ់នឹងឧបសគ្គណាមួយដែលងាយងាយឡើយបុរសដែលមានសេចក្តីស្មោះត្រង់ចំពោះដៃគូដោយមិនមានចិត្តគំនិតក្បត់ឡើយបុរសដែលតែងតែឆ្លៀតពេលសម្រាប់គូស្នេហ៍របស់ខ្លួនជានិច្ចបុរសដែលមានសេចក្តីទុកចិត្តលើខ្លួនឯងហើយគិតថាខ្លួនឯងពិតជាអាចធ្វើបានមិនថាកិច្ចការនោះលំបាកខ្លាំងប៉ុណ្ណាក៏ដោយបុរសដែលស្រឡាញ់គូស្នេហ៍របស់គេរហូតមិនថាទៅទីណាឥឡូវនេះឬនៅទីណាពេលណាក៏ដោយដកស្រង់ចេញពីសៀវភៅបុរសពិតរបស់គ្រឹះស្ថានស្រាវជ្រាវនិងបោះពុម្ពផ្សាយហាត់ពុក